ូននៅទីក្រុងកូនសាក់អស់ហើយឥឡូវកូនចង់សាក់ដាក់ផ្សេងម្ដងបើសិនឆ្ងាញ់យកទុកនៅផ្ទះយើងអឺម៉ាក់មិនខាយទេម៉ាក់ចាំមើលអញ្ចឹងឯងឡងនេះទៅទីសម្លៀកបំពាក់បានស្អាតមកនិយាយទៅអរគុណម៉ាក់មិញរៀបលៀមីងជិះសួរមីងអឺអូនក្តាមនៅអត់មីងអត់នៅទេក្តាមតាណាមីងចុះបាច់សួររោមីក្តាមទៀតទេចាប់ថ្ងៃទៅមុខវាមានអនាគតវាហើយចុះអូនក្តាមសន្យាមកខ្ញុំមកមីងសន្យាគឺសន្យាហើយតែរឿងអនាគតចុះហេតុអីអូនក្តាមអត់ប្រាប់ខ្ញុំអត់ចឹងមីងអើវាបានផ្ដាំតាមខ្ញុំហើយផ្ដាំតាមមីងមីងហើយវាក៏ផ្ដាំមីងដែរថាវាមានអនាគតថ្មីហើយហើយមិនបាច់ឲ្យក្មួយឯងមករកវាទៀតទេខ្ញុំមាននឹងក្តាមឆ្លាញ់ហើយយូរហើយមីងហើយក៏មានអនុស្សាវរីយ៍មួយគ្នាយូរដែរចុះហេតុអីក្តាមទៅអត់មានប្រាប់ខ្ញុំអត់ចឹងមីងអើយប្រាប់អីតាន់បាគូព្រេងវាមកដល់ហើយហ្នឹងតំបីតាមីងហ្នឹងក៏អត់បានដឹងដែរអញ្ចឹងមួយឯងកាត់ចិត្តខ្លះខ្លះទៅធ្វើម៉េចបើគូព្រេងវាមិនទៀងដែរត្រូវដល់គូដល់ព្រាមអញ្ចឹងមើលខ្ញុំសួរឧទាហរណ៍បើអ្នកក្តាមនេះមិនមែនគូព្រេងគេខាងនោះហើយនឹងវាវិលត្រឡប់មកវិញតើក្មួយឯងទទួលយកវាវិញដែរអត់ខ្ញុំជឿមីងបងក្តាមកំណត់ជាអ្នកស្រែខ្ញុំក៏ជាអ្នកស្រែទោះជាយ៉ាងណាក៏ដោយបងក្តាមមិនទៅចោលអ្នកស្រែដូចគ្នាទេអើយតែប្រកាសអើយតែប៉ិតទៅខ្ញុំលាមីងទៅវិញហើយជីវិតទៅឯណាគួរតែឲ្យតំណឹងឲ្យអីខ្លះគ្រាន់ដឹងម៉ែវាឈឹងឯវាទៅជាមួយអាសាលគេរត់ទៅរោញ៉ែវាមិនគួរណាស់រត់វាអត់ត្រូវរត់ស្ថានភាពអនាគតហើយខ្ញុំជាឪដែរនេះអត់ដឹងអីមកបន្តិចសោះហ្នឹងហើយក៏គិតពីរឿងអនាគតមែនហើយជឿគេនោះជឿអាមិនត្រូវជឿហ្នឹងក៏ជឿហេសាលហើយមកអង្គុយមកពួកអើយពូពូឃើញក្តាមហ្មងតាំងពីមីងហៅអង្គក្តាមនៅសេ
បាត់ដុំក្តាមរហូតហើយពេលខ្ញុំជួបមីងគាត់ប្រាប់ថាមានក្តាមមានអនាគតហើយមិនខ្វល់ពីគាត់ទេហើយចុះពូដឹងអត់ពិបាកណាស់មីងក្មួយឯងនឹងវាច្រើនតែជឿគេពេកច្រើនជឿគេពេកហើយអាណាមានអនាគតហើយមានអនាគតហើយចុះខ្ញុំឪនេះមកក៏ខ្ញុំមិនដឹងខ្ញុំដូចឆ្ងល់ខ្ញុំនេះតែត្រូវសួរតែក្មួយឯងហ្នឹងមកក្មួយក្មួយឯងបានសន្យាមួយក្តាមកូនពូហ្នឹងឯងអត់មកប្រាប់ឲ្យត្រង់មកមើលបើនិយាយពីរឿងសន្យាពូគ្រាប់ភ្លេចហើយតែខ្ញុំនៅតែឆ្ងល់ហេតុអីក្តាមបាត់ទៅណាអត់មកជួបខ្ញុំអញ្ចឹងវាទៅបាត់ប្រមាណថ្ងៃនេះនេះនេះមិនដឹងវាទៅឯណាហើយមីងឯងនឹងឆាប់ជឿគេណាឆាប់ជឿណាតែជាសអត់តែគេថាឯណាប៉កែឯណាល្អវឹងដូចខ្ញុំនឹងមិនគិតកូនគិតកូនតែគាត់ណាតែខ្ញុំជឿក្តាមកូនខ្ញុំនេះມັນចោលក្មួយឯងទេអាហ្នឹងបើខ្ញុំមើលចិត្តក្តាមហ្នឹងកូនខ្ញុំហ្នឹងពូមនុស្សដែលម្ល៉េះស្គាល់គ្នាហើយទៅជាមួយគេខ្ញុំអត់ទុកចិត្តទេពូមិនក៏ក្មួយឯងដឹងតែពូជឿជាក់លើកូនពូពីព្រោះអីវាអ្នកនៅស្រុកសៅវាមិនងាយវាមិនងាយទេខ្ញុំជឿថាកូនខ្ញុំមិនងាយມັນងាយណាឆាឆៅយកបានញ៉េរួមដល់ខ្លីបើដូចពូញ៉ៃខ្ញុំសប្បាយចិត្តខ្ញុំអតែខ្លាចក្រែងលោក្តាមកូនពូវាមិនងាយវិញស្រ័យទេពូសម័យអ៊ីនធឺណិតសម័យ Facebook មើលមិនឃើញទុកចិត្តមិនបានពូណែរឿងមិនក្តាមកូនពូវាអត់ខ្វល់រឿងអ៊ីនធឺណិតរឿងអាដេញបេសប៊ុកនឹងទេមួយអាយុលមកដូចពាក្យពូនិយាយប៉ិនមែនណាខ្ញុំអខ្ញុំសប្បាយចិត្តតែខ្ញុំខ្លាចអើយមួយឯងខ្លាចខ្ញុំក៏ខ្លាចដែរតែពូទុកចិត្តក្តាមកូនពូថាមិនងាយមកមួយសារតាំងពីក្មួយឯងស្គាល់កូនខ្ញុំនេះប្រហែលខែនេះតើក្តាមកូនខ្ញុំនឹងមានខុសស្គងមួយក្មួយឯងអមិនខ្លះដែរម៉ាអត់ទេពូច្រឡកូនក្តាមទី1កំណាញ់ខ្លួនទី2ទុកកិត្តិយសឲ្យពុកម្តាយញ៉ាំងជាពិសេសគឺគ្រប់ពូទុកមុខឲ្យពូរហូតអាហ្នឹងអាហ្នឹងអាហ្នឹងបើដូចមាត់ពូមានប្រសាខ្ញុំសប្បាយចិត្តមកក្មួយសាលបើមីក្តាមវិលមកវិញតើក្មួយឯងយកវិញឯអត់បាទពូខ្ញុំទទួលយកចុះឪពុកម្ដាយក្មួយឯងដឹងដែរអត់ឪពុកម្ដាយខ្ញុំក៏ដឹងលឺអស់ហើយពូតែត្រង់ថាកូនក្តាមចេញផ្ទះក៏បានដឹងឯងចុះក្មួយឯងប្រាប់គាត់ឯអត់អត់ទេពូល្អណាស់កូនល្អណាស់អូអ
យ៉ាម៉េចមើលលោកកូន2ថ្ងៃនេះអត់ស៊ីបាយស៊ីទឹកអាលឹកចំណៃអីសោះហើយគយតាម៉ាំងតាម៉ោចម៉ែរត់ស្ដែឲ្យម៉េចខ្លះទៀតហើយអញ្ចឹងមែនណែយីបើយីបើមកថាឲ្យឲ្យអញ្ចឹងវាម៉េចចាវាមានបញ្ហាអីឡងធ្លាក់ហ៎អូកចង់សុំម៉ែទៀតេញអីហើយតេញអីមិនក៏មិននិយាយមកមិនក៏តម៉ាំងតម៉ោចអញ្ចឹងអត់ពីថ្ងៃអើវាអត់ស្ដាយទេខ្ញុំដឹងខ្ញុំព្រោះដូចគ្នាខ្ញុំដឹងធ្លាប់បាយកកព្រឹករាល់ថ្ងៃឲ្យបាយកកយកមិញសល់ម្ដងក៏វាអត់គ្រកស៊ីដែរគូក៏អត់យកទៅចងណាខ្ញុំយកចងយ៉ាម៉េចមើលនិយាយមើលនិយាយមករឿងស្អីកុំលាក់ទុកតែក្នុងខ្លួនតម៉ាំងតម៉ោចហ្នឹងបានទៅចោលហើយថាម៉េចថាម្ដងទៀតមើលផ្ដាំផ្ដាំខ្ញុំបាត់ហើយឃើញទេខ្ញុំថាហើយថាទៀតតាំងពីដំបូងណាខ្ញុំចាំពាក្យសម្ដីខ្ញុំខ្ញុំកាប់ក្ដាមយកមកនេះឲ្យដំបូងខ្ញុំកាប់ក្ដាមខ្ញុំមើលក្ដាមដូចក្ដាមវិញស្រែបើអារម្មណ៍ខ្ញុំមើលមុខក្ដាមទេបើខ្ញុំមើលក្ដាមខ្ញុំបកកាច់ចាំក្ដាមដូចក្ដាមវិញស្រែហើយវាពេកបងអាយើងឥឡូវរត់បាត់ហើយទៅមួយថ្ងៃហើយហ៎ទៅបួនថ្ងៃមកអូបាច់ទេហ៎បើគេមិនយកធ្វើក្តាមប្រៃក៏យកទៅធ្វើអីអញគេយកទៅធ្វើខួក្តាមក្តាមតាប្រៃខួក្តាមហ្នឹងណ៎កូនអើយកូនរឿងគេជារឿងគេរឿងយើងជារឿងយើងកាត់ចិត្តខ្លះទៅណាកូនកុំគិតតែម៉ាំងតែម៉ាក់អត់ធ្វើអីធ្វើអីអញ្ចឹងណាតិចលោថាប្របាក់ចិត្តដោយសារអារឿងអញ្ចឹងអញ្ចឹងហើយទៅលោទឹកសម្រាប់ខ្លួនទៅចង់កុំទៅលើឆ្នាំប្រយ័ត្នណាប្រាក់ធម៌មួយទេកុំអសោះអើយពូអញអត់មានណាលើឆ្នាំចង់កនេះកុំអសោះអើយកុំយកអាខួរក្បាលហ្នឹងមកគិតណាមកស៊ីបាយស៊ីទឹកអីតាឃើញស្រឡាញ់នឹងមូតទឹកមូតស្រឡាញ់ថ្ងៃណាក៏វាផ្កាយដែរអត់ទេម៉ែអត់ទេយើងជីកសួរវាទៀតតែវាទៅជាមួយគ្នាខ្ញុំព្រោះយ៉ាប៉ុន្តែរឿងអីបានវាក្តារនឹងអញ្ចឹងទេអានេះជួងកាវាមានគេអ្នកណាគេស្អាតជាងកូនយើងក៏ដឹងថាមិនបានដែរអូវាអស់ស្អាតតែកូនយើងគេមានលុយគេមានលុយណែរឿងលុយឥឡូវហ្នឹងបានទេណាលុយគឺបំពាក់បំប៉នអវ័យគ្រប់បែបយ៉ាងទាំងអស់រឿងលុយខ្ញុំប្រាប់ទៅខ្ញុំចង់ឈ្នះឈ្នះអាមួយដែលថាមានលុយហ្នឹងលក់ផ្ទះលក់ដីយើងត្រូវវត្តហើយយកលុយឲ្យកូនយើងអើយកុំគិតដល់ប៉ុណ្ណឹងពេកឯងណែអាឡូវកុំបាច់ខ្វល់ខ្វល់ច្រើនទៅទៅរកបាយរកទឹកស៊ីទៅមានកម្លាំងឆ្អែតដេកលក់ស្រួលហើយទៅសម័យនេះវាខុសពីសម័យយើងហ្នឹងឯងសម័យយើងវាអត់មានអ្នកណាអីសាវ៉ាអត់មានអ្នកណាតែចឹកស្រឡាញ់ហើយមកបែកទៅជារឿងមួយផ្សេងវិញអត់ទេមួយណាមួយនឹងហើយហ្នឹងហើយស្លាប់រួមគ្នាហើយឥឡូវក្មេងឥឡូវអញ្ចឹងមើលតែចឹកភ្លើនភ្លើនតាមលុយតាមធំអាសអីទ្រព្យសម្បត្តិហ្នឹងគឺអាចភ្លេចមុខភ្លេចក្រោយបានយើងមើលឃើញតែសបកក្រៅណាតែអាចិតវានឹងយើងមើលមិនធ្លុះទេទេតាមដូចវាធុះទៀតហើយឪម៉ែវានេះបើរឿងអីបើវាអញ្ចឹងទេអានេះជួងកាវាមានជួងកាគេរកគ្រូស្នែស្នោកអីបច្ចុះបច្ចូលបទុនអីអញ្ចឹងទៅក៏ថាបានដែរជួងកាណា
ព្រោះអ៊ំអាមហ៎ស្នែនោះអូអើយទៅតាមតាចាស់សោះមិនគួរទៅជាអញ្ចឹងសោះបងហើយបងអ្នកខ្ញុំមិននឹកទៅនឹងវិឈឺចាប់ហើយវាតូចចិត្តជំនួសបងឯងខ្ញុំដើរយំតាំងពីច្រងខាងនោះមកបងថៃណាងាប់មិនគួរណាងាប់ខ្ញុំអាណិតក្មួយហ្នឹងណាស្រឡាញ់គ្នាស្ទើរលេបស្ទើរខ្ជាហើយឥឡូវស្រាប់មកប្រាត់បានអញ្ចឹងឃើញទេក្មួយឯងណែមើលចិត្តគេអត់ធ្លុះមនុស្សស្រីយើងមិនគួរឲ្យຕົកចិត្តអញ្ចឹងទេណាឃើញថាវាទៅចោលយើងទេក្មួយឯងឈឺចាប់ទេការស្រឡាញ់ហ្នឹងវាទំហំប៉ុណ្ណាក្មួយឯងក្មួយថាមីងនេះអោវាសំណាស់ដល់ហើយអូនអើយថាមិនដឹងជាធ្វើម៉េចជួយក្មួយទេនេះស្រីអីក៏ស្រីយ៉ាងនេះហាបំផ្លាញចិត្តស្រឡាញ់របស់គេហើយហ៊ានទៅអញ្ចឹងស្រីរបៀបហ្នឹងមិនដឹងជាគេហៅថាស្រីស្អីទេហើយកុំបាច់ទៅឌីលបោបត់រឿងគេមិនមែនសាច់ឈាមរបស់យើងទេរឿងគេចង់ធ្វើអីជាសិទ្ធិរបស់គេទៅយើងអាម៉េចមកឈឺចាត់ស្អិនធូងស្អីអានិតពីណាខ្ញុំមកកូនខ្ញុំអោមធូងខ្ញុំមិនខ្វល់អីផងអានិតក្មួយសាលហ្នឹងបើឯងហ្នឹងក៏រហូតដើរយំសោកបោកខ្លួនខ្ញុំមកពុកម្ដាយអត់តន់ស្រក់ទៅគ្នាមកតំណក់ផងហើយយើងអ្នកដតីស្រក់ប្របានតំណក់មិញច្រើនតំណក់ដែរបើនិយាយទៅវាជារឿងកម្មកម្មហើយចំពោះកូនខ្ញុំណាកូនខ្ញុំដូចមានទឹកដប់ចឹងតែហើយធ្លាក់ចូលក្នុងជ្រាំហ្នឹងរាប់ខែរាប់ឆ្នាំលើកឡើងមកវិញដោះទៅក៏ហំចេះដដែលខ្ញុំឈឺក្បាលវិញមកទេតែកូនខ្ញុំមានតែគាត់ខូចខ្លួនទេណាតើនេះណាបងខ្ញុំខំដើរវិញមកអាយបងអើមានសួរសុខទុក្ខខ្ញុំអីបន្តិចហ៎ដឹងមានរឿងអីត្រូវសួរផងសុខសប្បាយទេសុខសប្បាយអត់មកយំស្រែកប៉ុណ្ណឹងទេវាមិនអីទេនឹងហើយតែខ្ញុំចង់និយាយថាហ្នឹងអូខ្ញុំនិយាយប្រាប់ឲ្យអត់មានជឿខ្ញុំទេណាខ្ញុំថាកុំឲ្យយកមីក្តាមហ្នឹងវាជាក្មេងស្រីមិនល្អទេនំតែចង្រៃហោហុកណែណែណែនំតែខូចតាខូចងារអីទាំងអស់នំតែសយទេណាខ្ញុំខំដើររកគ្រូណាគ្រូគេប្រាប់ថាព្រាត់គ្នាគឺព្រាត់គ្នាហើយឃើញទេគ្រូខ្ញុំខំទៅរកគឺស័ក្តិសិទ្ធណាព្រាត់ដូចក្តីបំណងមិនដែរសុបាយចិត្តទៅអើឥឡូវម៉េចម៉េចបងបងទាំងពីរហើយមានជឿសម្ដីខ្ញុំដែរអត់ដែរខ្ញុំមានបំណងល្អណាខ្ញុំដើរទៅរកគ្រូ4 10 20វត្តណាសត្វវត្តល្បីសត្វសក្រាចចៅអធិការលោកប្រមាណមើលទៅណាជើងលែងជើងអតនេះគេថាព្រាត់គ្នាព្រាត់គ្នាណាខ្ញុំមានសម្ដានចិត្តល្អណាខំយកមកជំរាបប្រាប់ហើយអត់ជឿទេបែរជាថាខ្ញុំនឹងមនុស្សអាក្រក់ហើយឥឡូវនឹងគិតមើលតើវាត្រូវដែរអត់បំណងល្អពីខ្ញុំនេះណាគេថាក្រក់នឹងណាគេអ្នកថាសតិថាមិនជឿទេមិនអីទេហើយឥឡូវព្រាត់គ្នាអញ្ចឹងមិនដែររឿងជឿរឿងមិនជឿជារឿងរបស់ខ្ញុំប៉ណ្ណារឿងខ្ញុំថាអ្នកអាក្រក់អ្នកឯងមិនក្រក់ខ្ញុំមានថាទេសតិមិនជឿមិនអីឯណាឃើញទេឃើញជាក់ស្ដែងទេអហូឥឡូវនឹងចេះសងសួរពឹងឯងទេចាក្នុងចិត្តសบายចិត្តផ្លូវមួយណាសบายក្នុងចិត្តក្នុងផ្លូវមួយរំលែកទុកសោកកូនខ្ញុំឬមួយក៏សบายចិត្តនឹងវាផត់ព្រះតែអានឹងវាចូលរួមជួយប្របាក់ចិត្តដល់ក្មួយដែលខំស្រឡាញ់បដោផ្ដាច់នឹងស្មានតែបានជួបបែរជាមិនបានជួបទៅក៏ចូលរួមទុកសោកចឹងទៅអានេះវាមិនមែនគូគ្នាណែបើនិយាយពីធម៌ព្រះណាគេថាមិនមែនគូបើគូគេហៅគូគប់
វាជាប់គ្នាហើយទៅដល់គូគេហៅគូកម្មហ្នឹងគឺវាបានតែប្រមាណវាតាមតាណាហ្នឹងប៉ុណ្ណឹងទៅទៅបាច់និយាយច្រើនខ្ញុំស្ដាប់មិញហ្នឹងឯងមនុស្សយាយបើនេះគឺមនុស្សខ្លួនមួយជាទូពីរបងជីពីរអាមួយលិចម្លងអាមួយអស់ការងារទៅមកនឹងនិយាយគាត់ប៉ុណ្ណឹងទេហើយអស់ហើយអូខ្ញុំលាទៅវិញហើយចឹងអើចុះចុះមានខ្ញុំលាទៅវិញហើយនឹងហើយប្រាប់ហើយប្រាប់ទៀតឲ្យជឿកពើទៅអត់ជឿទេអត់ជឿទេណាបងចាំពាក្យសំដីកពើណាកពើដាក់ទំនាយលែងណាកន្លែងនឹងអលីអលីមែនបាយបាយស្ដាប់មើលនឹងអាណាខ្ញុំឃើញសង្ស័យតាសាស្គាល់ស្ដាប់ឲ្យវាចេញពីរបៀបចេញវាធុញធុញតែមិនដឹងរឿងបើដឹងវាដឹងវាមានអ្នកដឹកញីប្រស៊ីឈ្មោលអូឥឡូវចេះឯងគាត់សំខាន់លួងចិត្តកូនយើងគាត់ទៅវាទៅប្រេះផ្ដាស់ឥឡូវចាំប្រាប់វិញចេះឥឡូវក្នុងភូមិហ្នឹងគាត់ឯងស្រឡាញ់អ្នកណាមិនឲ្យទៅដំកាឲ្យភ្លាមភ្លាមមកឥឡូវវាមិនទាន់និយាយចូលទីឥឡូវនិយាយស្អីក៏វាមិនចូលដែរគាត់ហាមចិត្តកូនកុំឲ្យប្រេះផ្ដាស់ទៅបាត់ហើយតែប៉ុណ្ណឹងទៅជួយលួងវាទៅកូនមានកូនប្រុសក៏បបាក់មានកូនស្រីក៏បាក់2 3ទៅវាក្រាន់ខ្លះមានខ្ទើយហើយមានខ្លះមានកូនមកក៏ខ្ទើយខ្ទើយក៏បាក់ចិត្តទៀតបាក់ទៀតបាត់ធនធានមនុស្សអស់ពីត្រូវបានកូនត្រូវបានចៃពីតែជាស៊ីម2 3ក៏ច្រើនមិននាំឈឺក្បាលក៏ទៅពីលួងកូនទៅយីហើយបណ្ដៃចេះជឿអញមិនក្ដាមវាបង្វែងស្រែហើយណែបើស្រែឯងនឹងវាល្អក្ដាមវានៅហើយមកពីស្រែឯងនេះវាមិនល្អបានតែក្ដាមនឹងរត់ទៅបាត់ហើយគ្មានអីត្រូវពិបាកគិតអីទេបើខ្លួនឯងណាបើសិនជាស្រែយើងគឺមានជីជាតិល្អដាំអីដុះអីមានរបស់របរក្ដាមវាស៊ីចុកវាគ្រប់គ្រាន់ណាវាមិនដែរថាវារត់រោអីផ្សេងនោះទេអញ្ចឹងបានថាយើងហ្នឹងត្រូវចេះមើលខ្លួនឯងផងអញជាស្រែមែនតែក្ដាមបើសិនជាគ្មានអ្នកលបួងគ្មានអ្នកចាប់ក៏វាមិនអត់ចោលស្រែដែរ